នាព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2024សហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានប្រកាសឈ្មោះកីឡាករអាយុក្រោម16ឆ្នាំចំនួន60នាក់ដើម្បីចូលរួមធ្វើតេស្តដំណាក់កាលទី1ត្រៀមប្រកួតពានរង្វាន់យុវជនអាស៊ានអាយុក្រោម16ឆ្នាំ Asian Under 16 Boys Championship 2024នាខែកក្កដាខាងមុខយោងតាមសហព័ន្ធកីឡាករចំនួន60នាក់មកពី10ក្លឹបសមាគមផ្សេងៗគ្នាដូចជាភ្នំពេញ Ground 6នាក់ព្រះខ័នរាជស្វាយរៀង6នាក់វិសាខា7នាក់ Nagawal 5នាក់សមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទ6នាក់អង្គរ Tiger 5នាក់បង្កេត6នាក់ ISI ដង្កៅសែនជ័យ6នាក់សាលាតម្រង់ទិសរាជធានីភ្នំពេញ5នាក់និងសៀមរាប United 8នាក់ចំពោះការធ្វើតេស្តនេះគ្រោងធ្វើឡើងជា3ដំណាក់កាលមុនសម្រាប់សម្រាងមកនៅត្រឹម23អ្នកចុងក្រោយពោលគឺតេស្តលើកទី1ថ្ងៃទី1ឧសភាតេស្តលើកទី2ថ្ងៃទី7ខែឧសភានិងតេស្តលើកទី3ថ្ងៃទី14ខែឧសភាសូមបញ្ជាក់ថាពានរង្វាន់យុវជនអាស៊ានអាយុក្រោម16ឆ្នាំ Asian Under 16 Boys Championship 2024នឹងប្រព្រឹត្តទៅពីថ្ងៃទី21ខែមិថុនាដល់ថ្ងៃទី4ខែកក្កដាឆ្នាំ2024នៅប្រទេសឥណ្ឌូនេស៊ី។